ជង្គង់ហោះបើសង្ឃឹមហើយកែងឆ្វេងពីមីយ៉ាន់ម៉ាដល់ឆ្វេងបុកកែងស្ដាំប៉ាំងបើដួលខ្ពស់ទៅរងើបឡើងវិញលើកដៃទាំងពីរបើតក់ស្ដាំជើងបាទហើយក៏គោះក្បាលឲ្យទាត់មកធាក់ជើងស្ដាំបាទភូមិមានឌឺដែរបាទអញ្ចឹងចាំមើលថាបាទគូនេះហើយចប់ដល់បែបណាបងប្អូនបាទគេថាកីឡាករកំពូលក្បាច់ចិត្តត្រជាក់បើសង្ឃឹមបាទជាមួយនឹងកីឡាករភូមិមានដែរគេថាល្បីតាន់ណាចាំមើលថាតាន់កម្រិតណាបាទអញ្ចឹងទស្សនាអ្នកនរគ្នាការប្រកួតនៅហុងមាសថ្ងៃទី24ខែសីហាឆ្នាំ2024បាទតាមដឹងគឺបាទសង្ឃឹមនឹងប៉ះជាមួយនឹងអាពេជ្រវស្សថ្ងៃទី5បាទថ្ងៃទី5នៅបាយ័នបងប្អូនបាទចាំទស្សនាអ្នកនរគ្នាបាទចាំមើលថាអាគូនេះនិយាយទៅបុនសិតកំពុងតឡើងបាទសង្ឃឹមក៏កំពុងតែបាទឡើងដូចគ្នាបាទអញ្ចឹងអាចថាគេហៅថាអសិរិទ្ធពីរប៉ះគ្នាបែកកាភ្លើងបងប្អូនអើយបាទបងប្អូនគិតថាខាងណាដែរនឹងឈ្នះមើលទៅបងប្អូនបាទកាលាក៏ពុំមានផ្លោប៉ាចម្រើនបាទចាញ់ចម្រើនហើយក៏មកដូចជាបាក់មិនដាច់ទេបងអូជិះកងអូមកវិញយើងទៅភូមិមេបបាវាយជាមួយសង្ឃឹមហើយសង្ឃឹមទៅវាយតាមយុទ្ធសាស្ត្ររបស់គាត់មែនថាដូចមិនច្បាស់អាចទៅវាយយកវាយយកណាហើយគាត់ចង់ថាដាក់ជើងនៅទីមកទៅបាំងបាំងyeah
Hey.